ថ្ងៃទី18ម្សិលមិញនេះយុទ្ធនាការឃោសនារកសម្លេងឆ្នោតបាទឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ានបន្តជួបសមាជិកនិងប្រជាពលរដ្ឋ 3,000 នាក់នៅឯស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យឯកឧត្តមកែកំយ៉ានឧបនាយករដ្ឋមន្ត្រីសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានខេត្តបន្ទាយមានជ័យបានបន្តជួបសម្ដែងសម្ណាលជាមួយសមាជិកគណៈបកប្រជាជនកម្ពុជាចំនួន 3,000 នាក់នៅស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យកាលពីម្សិលមិញនេះនាយកានុឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ានបានថ្លែងអំណរគុណនិងកោតសរសើរឋានៈដឹកនាំនិងសមាជិកគណៈបកព្រមទាំងប្រជាពលរដ្ឋស្រុកស្វាយជ័យដែលបានផ្ដល់ជំនឿជឿជាក់គាំទ្រលើមេគាដឹកនាំរបស់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដោយបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាគ្រប់សម័យកាលបោះឆ្នោតនិងសូមបន្តបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះដើម្បីបន្តកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើននិងសូមស្វាគមន៍បងប្អូនក្មួយក្មួយដែលមាននិន្នាការគណៈបកនយោបាយផ្សេងផ្សេងទៀតដែលបានមកចូលរួមគាំទ្រនិងរួមរស់ជីវភាពជាមួយគណៈបកប្រជាជនកម្ពុជាជាមហាគ្រួសារតែមួយឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ាងបានបញ្ជាក់ថាជាង44ឆ្នាំមកនេះរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនដែលមានសម្ដេចតេជោជាប្រមុខបានបង្រួបបង្រួមជាតិសន្តិភាពស្ថិរភាពនយោបាយអភិវឌ្ឍគ្រប់វិស័យនិងសុខដុមនីយកម្មជួនជាតិនិងរួមសុខរួមទុក្ខជាមួយប្រជាជនខិតខំប្រឹងប្រែងរួមគ្នាជំនះគ្រប់ឧបសគ្គនឹងការលំបាករាប់ម៉ឺនជំពូកសម្រាប់បានសមិទ្ធផលជាប្រវត្តិសាស្ត្រដោយបាននាំប្រទេសជាតិឲ្យចាក់ផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតពីហេដ្ឋារចនាសម្ព័ន្ធប្រទេសត្រូវបានបំផ្លាញខ្ទេចខ្ទីដល់ឫសគល់ឈានមកដល់ដំណាក់កាលអភិវឌ្ឍលើគ្រប់វិស័យក្នុងសុខសន្តិភាពឯករាជ្យប្រជាធិបតេយ្យបរណភាពទឹកដីពេញលេញនិងលើកកិត្យានុភាពជាតិខ្ពស់កាន់តែល្បីរន្ទឺស្កប់ស្កាយនៅក្នុងតំបន់និងសកលលោកគូជាទីអមតនៈជាមួយនឹងការស្ម័គ្របម្រើប្រជាពលរដ្ឋមិនខ្លាចនឿយហត់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំយ៉ានបានអំពាវនាវសមាជិកនិងប្រជាពលរដ្ឋទាំងអស់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសូមអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្នានៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះ